ហើយយើងមើលឲ្យអីលោកតើឲ្យលោកទៅហើយលោកឯងយាយជីក៏ថាចែកដូនជីក៏ថាហើយដែលកូនកូនហ្នឹងកុំបោះយាននៅនេះយកទៅបោះយាននៅនោះទៅជុំយកបងប្អូនមកអូបាទសូមក្មួយស្រីដែលកូនស្លាប់នៅដៃហើយអត់មានបងប្អូនសាច់ញាតិនឹងជួយមើលថែសូមបងប្អូនបានធ្វើក្នុង Facebook នេះឲ្យសូមជួយនេះហើយក្មួយឯងមានឈ្មោះអីដែរខ្ញុំឈ្មោះរ៉េតពៅហើយនៅណានៅស្រុកកំណើតនោះណាភូមិបឹងស្នោបឹងស្នោខេត្តអីខេត្តបាត់ដំបងបឹងស្នោនៅខាងណាវិញភ្នំទឹកប្ដេភ្នំទឹកប្ដេស្រុកកោះកឡស្រុកកោះកឡហើយកូននឹងមានជំងឺអីគេវាស្អកមាន់ផងហើយលាក់ផ្លូវដហើមលាក់ផ្លូវដហើមហើយមកព្យាបាលនៅពេទ្យណាពេទ្យធំពេទ្យធំហើយកូននឹងស្លាប់ពីម៉ោងប្រហែលស្លាប់មួយម៉ោងមុននេះឯងមួយម៉ោងមុនសម្បើកមុខឲ្យមើលកូននឹងតិចមែនស្រីប្រុសអូមកកូនមកកូនបាទណាស់ថាមិនចឹងបាទហើយអត់មានសាច់ញាតិអីវិនមកមើលមកម្នាក់ឯងហ្មងមួយពីរអ្នកប្តីប្រពន្ធគូហើយហើយប្តីទៅណាប្តីប្តីទៅប្តីទៅណាគូប្តីតបងថាខ្ញុំយកខ្ញុំយកគេប្រកថាខ្ញុំយកយកឡើងឡាមទៅផ្ទះហោពូទៅពេលហើយឲ្យបើប្តីខ្ញុំនឹងគាត់ទីយកទៅអាននៅពេលធំអញ្ចឹងប្តីចេញទៅក៏បាត់ទៅហើយខ្ញុំអត់មានលេខទូរស័ព្ទតាក់ទងគាត់ស្គាល់លេខអត់ស្គាល់លេខទេសុំបងប្អូនមេត្តាជួយតើត្រូវធ្វើយ៉ាងម៉េចទៀតឥឡូវនេះក្មេងកំពុងតែស្លាប់នៅដៃហើយគ្នាមិនដឹងទៅណាយកមកវត្តកផែងអូវត្តដំរីសសំទោសបាទបាទវត្តដំរីសចឹងសូមបងប្អូនមេត្តាជួយជាកម្លាំងចិត្តតើត្រូវធ្វើយ៉ាងម៉េចទៀតនៅខាងភ្នំប្រទេហើយគ្នាគ្មានថវិកាមកធ្វើជាសហុយអីប៉ុន្តែឲ្យប្តីទៅយកខោអាវយកអីហ្នឹងឥឡូវប្តីក៏ទៅបាត់លើយទៀតអត់ឃើញហើយមកតែក្មេងស្លាប់អាយុបាន2ខែ2ខែកន្លះ2ខែកន្លះបាទហើយទេទៅម្ដាយម្ដាយថាម៉េចមិញបណ្ដាយញោមបាននិយាយជាមួយគាត់ហ្មងអូខេនិយាយទៅមិញនឹងថាអីបងគាត់អត់ដឹងអត់អីទេឲ្យជួយនេះទៅទេទៅម្ដាយម្ដាយថាម៉េចមិញម្ដាយគាត់ថាម៉េចដែរម្ដាយថាចាំឲ្យយើងទាំងអស់គ្នានេះជួយអរិយលែកទុកគាត់ផងដែរហើយគាត់អត់មកទេអូខេបាទខ្ញុំទៅចាំគាត់នៅបែរឡានបែរឡានយើងទៅក៏ក្លោអស់ហើយនៅតបចាំមើលតិចទៀត1គីឡូមានអ្នកដែលគេជួយឲ្យបាល់ត្រូវធ្វើយ៉ាងម៉េចយ៉ាងម៉េចទៀតបាយពឹងពាក់ទីឋាននេះតើមានអ្នកណានេះឲ្យជួយនេះទៅឥឡូវគិតបោជាកូននៅនឹងឬក៏យ៉ាងម៉េចតកតងលោកអីវិននេះ
អូនតើតោងអាចារ្យឲ្យអស់ហើយលោកក៏ថាថាបូជានេះក៏បានដែរអញ្ចឹងហ៎ចាហើយតាមម្នាក់ឯងអនុចារមែនទែនលោកអើយបាទសូមបងប្អូនមេត្តាអឺជួយជាយោបល់ទៅត្រូវធ្វើយ៉ាងម៉េចគ្នាមកពីខាងស្រុកកោះកឡអញ្ចឹងណាចាស្រុកកោះកឡហើយឡើងកូនបានស្លាប់នៅក្នុងដៃអាយុ2ខែកន្លះនៅនេះអស់ចាគ្រូសាគ្រូសាខ្ញុំដបងក៏នៅពេលជាមួយខ្ញុំមកពូហើយនិយាយថាឥឡូវដឹងជួយខ្ញុំមកគ្រូសាដឹងថាខ្លួនឯងនៅនេះនៅអត់ដឹងនៅវត្តត្រីសរនេះអត់អត់ដឹងទេអញ្ចឹងខ្លួនឯងមកវត្តត្រីសរនេះអត់ក៏ដឹងថាគ្រូសាបើដឹងអញ្ចឹងមកទៅប្រមោទីវ៉ាន់មកដល់គ្នាមកបងក៏យល់ឲ្យក៏វត្តណាតែក៏អត់ឲ្យច្បាស់បាទហើយមកបាទថាយកកូនហ្នឹងយកទៅផ្ទះយើងទៅតបោចាយកតបោជាជុំបងប្អូនជ័យតាចាអត់ទៅពេលហើយយកទៅមិនឡានគេខ្ញុំនៅណាគេដឹកអត់ទៅពេលហើយទៅដល់ទៅមិនទៅមិនបានឡានទេខ្ញុំជឿដល់អត់មានឡានទេចាបាទសូមបងប្អូននៅក្នុងវត្តបណ្ដាញស្គម Facebook សូមមេត្តាឃើញហើយសូមមេត្តាជួយជាថវិកាក្តីឥឡូវនេះកំពុងតែនៅក្នុងវត្តដំរីសបាទគ្នាម្នាក់ឯងពឹងប្តីឥឡូវប្តីថាមិនដឹងថាទៅណាបាត់ទៀតអត់ដឹងដំណឹងបាទសូមជួយផ្ដល់ជាវិយោបល់ទៅត្រូវធ្វើយ៉ាងម៉េចក៏បានជាបាល់ជាពេលប្រហែលថ្ងៃ3ថ្ងៃមកដល់ពេទ្យហ្នឹងគេជាបាល់គេយកចិត្តទុកដាក់ឯងគេយកចិត្តទុកដាក់ចាពូបាទហើយគេថាកូនហ្នឹងកើតជំងឺអីគេច្បងគាត់កាន់ខាងឃើញកូនស្អកថាស្អកមួនអត់មួនចាអត់មួនហើយទៅពេលតែអ្នកនៅដេកទៅជាមួយគ្នាគាត់និយាយថាកូនហ្នឹងបើសិនណាជំងឺក៏អត់មួនពេលទេថាពេលកាលពីមុនមកគេធ្លាប់មើលជាគូបាទចាហើយទៅពេលហើយដល់ពេលកូននេះមិនមែនតាអត់មួនតាមមុខទេមានលក្ខណៈខ្លាំងអញ្ចឹងចាហើយបន្ទាប់មកទីគេឲ្យធ្វើយ៉ាងម៉េចទៀតគេនិយាយរំទៅគេជួយយើងមកអស់ចិត្តដល់នឹងពេទ្យអញ្ចឹងណាចាពេទ្យធំគាត់និយាយជាបាយយើងមកអស់ចិត្តអស់ចង់ហើយអូខេហើយបាទនេះបើជាបាល់អស់លទ្ធភាពផាន់ពេទ្យហើយបានតែមកជួយសង្គ្រោះមិនរួចមកណាចាបាទហើយឥឡូវហ្នឹងខូចពីម៉ោងប៉ុន្មានស្លាប់ពីម៉ោងប៉ុន្មានកូនម៉ោងប៉ុន្មានហើយបង
មិញមិញដែរទេអញ្ចឹងចាតាំងខូចប្រហែលជា1ម៉ោង1ម៉ោងទៀតមកនេះអញ្ចឹងប្រហែលជាម៉ោងឥឡូវម៉ោង3កន្លះនេះ4កន្លះហើយឥឡូវប្រហែលជាម៉ោង3ដល់ម៉ោង3ណាមុនភ្លៀងហ៎មុនភ្លៀងចាមុនភ្លៀងអូខេប្រហែលជាម៉ោង3អូខេសូមបងប្អូនមេត្តាជួយឲ្យជាយោបល់ក៏បានឬក៏ជួយជាថវិកាខ្លះដើម្បីគ្នាជាសហុយបានឡប់ទៅស្រុកវិញបងប្អូនបានស្គាល់សូមមេត្តាជួយមកអ្នកណាមានប្រហែលជួយប្រហែលអីប្រហែលផ្ញើតាមវិញខ្ញុំទៅបើកតាមវិញឲ្យក៏បានដែរណាត់គ្នាលោកអើយហើយតែមកពេទ្យហ្នឹងមកតែតែពីរអ្នកប្តីហ្នឹងឯងឲ្យកូនហ្នឹងចាអូទូរស័ព្ទអស់ស្មោទៀតបានទៅយកស្មោបានសូមអធិស្ឋានផងសូមអភ័យទោសផងទូរស័ព្ទអស់ស្មោឡាយបានប៉ុណ្្នឹងទេសូមមេត្តាអធិស្ឋានសំទោសបាទព័ត៌មានផ្សេងផ្សេងសូមចូលទៅក្នុង Facebook សោះ Facebook ព័ត៌មានផ្សល់អីឈ្មោះអីគេសុកកុសលហ្នឹង Facebook ព័ត៌មាន TNN TNN បាទបាទសូមចង់ដឹងព័ត៌មានផ្សេងផ្សេងទៀតសូមចូលទៅខាង TNN បាទសូមអរគុណ